មុខខ្ញុំសឹងតែយំបាត់ទៅហើយពេលហ្នឹងបើសិនជាគ្មានកូនចៅនៅច្រើនទេខ្ញុំប្រហែលជាត្រូវយំមនីលដីខឹងពុធីខ្លាំងរហូតដល់ថ្នាក់ខ្ញុំសឹងតែអត់ទៅកម្មវិធីប្រម៉ៅកើតរឿងអវិជ្ជមានមួយចំនួននៅក្នុងគ្រួសារខ្ញុំមិនងាយនឹងលើកយកមកនិយាយទេចង់ឲ្យខ្មាស់គេមិនចង់ឲ្យគេសើចប៉ុន្តែពេលខ្លះវាឈឺចាប់ពេកបងប្អូនថ្ងៃទៅកម្មវិធីការប្រុសម៉ៅខ្ញុំខំណាត់ជាងឲ្យមកធ្វើសក់ផាត់មុខឲ្យតាំងពីយប់ខំទៅរើសម៉ូតកអាហើយបន្ទាប់មកឆ្លៀតទៅបិទម៉ាស់បិទមកឲ្យខ្ញុំលាបលេខ្ញុំខ្លាចមិនស្អាតខ្លាចប្តីបាក់មុខម៉ោងប៉ុន្មានខ្ញុំលាបខ្ញុំធ្វើខ្លួនដែរព្រោះប្តីខ្ញុំសប្បាយចិត្តណាស់ឲ្យតែគេទៅសើថាប្រពន្ធស្អាតចុងក្រោយតើគាត់ធ្វើអញ្ចឹងដាក់ខ្ញុំសមឬអត់ខ្ញុំខំងើបពីព្រលឹមហៅជាងមកផាត់មុខធ្វើសក់ស្លៀកពាក់កៅអៅឡើងភ្លឹងអស់ហើយគ្រាន់តែឲ្យគាត់ឡើងទៅយកខ្សែកមកឲ្យខ្ញុំពាក់រកខ្សែកណាដែលសមជាមួយនឹងកៅអៅដែលខ្ញុំស្លៀកនេះអូនអើយចុងក្រោយដឹងគាត់យកអីមកអត់ខ្សែកថ្មីទៅមិនទិញគាត់មិនយកឲ្យខ្ញុំទេគាត់ទៅយកខ្សែកខ្ញុំទិញតាំង3 4ឆ្នាំមុនទិញហ៎ ទៅហេអូនចេះឡើងពីដងថាអូនវារឹបអាំងវិញ អូចុះកំងគុំថ្មីមកធ្វើអីបងកំងអត់ពាក់ ដល់មកណាគឺថ្មីទៅហើយ អូខ្ញុំខឹងពុធីខ្លាំងណាស់ខ្ញុំអន់ចិត្តហ្មងណាអត់មានដឹងចិត្តយើងសោះមនុស្សខំទៅទិញគ្រឿងថ្មីហើយអត់មានឲ្យយកមកឲ្យគ្នាពាក់តែយកអាចាស់មកឲ្យគេពាក់ គ្រឿងពីជំនាន់មុនដែរយើងទិញទេធ្វើអីខ្ញុំមិនទិញ ឡើងទៅ ធ្វើអី មើលវាអស់ មកលាបក្រែម នឹងខ្ញុំខឹងខ្លាំងមែនតែខ្ញុំសើចបន្លប់ស្រាប់តែលឺសំឡេងល្វើយល្វើយមក អានេះចង់ពាក់អានេះទៅយកផ្សេងបងអាឆ្លាចោលទេអាចាក់សោពីបេតង ខ្ញុំទ្រាំរហូតដល់ខ្ញុំផាត់មុខហើយខ្ញុំក៏ឡើងទៅយកខ្លួនឯងខ្ញុំពាក់ខ្លួនឯងខ្ញុំយកខ្លួនឯងខ្ញុំចុះមកដល់ក្រោមធ្វើអីណាមកបងពាក់ឲ្យមិនឃើញល្អសោះហ្នឹងណាឥឡូវមកធ្វើយកចិត្តយកអីវិញអញ្ចឹងមិនថាប្តីប្រពន្ធខ្ញុំបងប្អូនអើយមិនចេះឆ្លោះគ្នាបានយូរទេខ្ញុំខឹងគេមិនផ្លែតអីចឹងទៅបើគេលួងក៏ខ្ញុំបាត់គេមិនលួងក៏ខ្ញុំបាត់ ឃើញអត់ឃើញគេពាក់មកឃើញចប់បានយ៉ាងស្អីអត់ វាឆ្លោះណែ អូរបស់ថ្មីវាចឹងឯងចៃ អា600អញ្ចឹងឯង 600មានចឹងឯង មកជី300វាខុសគ្នា វាដូច ក្រៅយើងក៏បានទៅដល់រោងការប្រុសម៉ៅដែលជោគជ័យហើយក៏មានជាការ sweet តាមធម្មតាអ្នកមិនដឹងអត់ដឹងថាខ្ញុំឆ្លោះគ្នាពីផ្ទះទៅ។